បាទសូមជម្រាបសួរនិងសួស្តីដល់បងប្អូនដែលកំពុងតាមដានទស្សនានៅវីដេអូរបស់ខ្ញុំបាទនៅក្នុងវីដេអូនេះគឺខ្ញុំចង់បង្ហាញអំពីការរកលុយជាមួយនឹងកម្មវិធីថ្នោតរបស់ខ្មែរយើងហើយទន្ទឹមនឹងបង្ហាញបងប្អូនពីការរកលុយជាមួយនឹងកម្មវិធីថ្នោតនេះខ្ញុំចង់បង្ហាញពីចំនួនទឹកប្រាក់ដែលខ្ញុំបានរកបានជាមួយនឹងកម្មវិធីនឹងកម្មវិធីនេះគឺយើងដកលុយបានពិតប្រាកដបាទបានពិតប្រាកដមែនហើយការរកលុយជាមួយនឹងកម្មវិធីនេះគឺមានលក្ខណៈងាយស្រួលបាទនិយាយទៅកម្មវិធីខ្មែរនាពេលបច្ចុប្បន្នហ្នឹងមានកម្មវិធីមួយចំនួនដែលយើងរកលុយបានមានលក្ខណៈងាយស្រួលឲ្យតែបងប្អូនយល់ពីគោលការណ៍ក្នុងការរកលុយប៉ុន្តែបងប្អូនមួយចំនួនគឺគាត់ពុំសូវយល់ពីគោលការណ៍ពុំសូវយល់ពី policy របស់ក្រុមហ៊ុនអញ្ចឹងបងប្អូនគាត់តែងតែមានអារម្មណ៍ថាពិបាកក្នុងការរកអីចឹងទៅការរកលុយជាមួយអនឡាញបងប្អូនទៅកត់សម្គាល់ថាវាទាមទារឲ្យបងប្អូនធ្វើការខិតខំប្រឹងប្រែងព្យាយាមហើយនឹងសិក្សាស្វែងយល់អំពីគោលការណ៍របស់វាបាទបើសិនជាបងប្អូនខ្វះការស្វែងយល់បងប្អូនអាចនឹងរកទៅគឺខុសពីចិត្តបងប្អូនណាបាទអូខេអញ្ចឹងឥឡូវខ្ញុំមិនចង់និយាយអ្វីផ្សេងឆ្ងាយទេគឺខ្ញុំចង់ផ្ដោតទៅលើកម្មវិធីរបស់ខ្មែរយើងបាទដែលមានឈ្មោះថាកម្មវិធីថ្នោតអញ្ចឹងចំនួនទឹកប្រាក់ដែលខ្ញុំរកបាននេះគឺវាមាន$116បាទ$116ហើយក្នុងវីដេអូនេះគឺខ្ញុំនឹងបង្ហាញបងប្អូនពីការដកលុយបន្ថែមទៀតតែម្ដងបាទអូខេឥឡូវគឺខ្ញុំចង់បង្ហាញបងប្អូនពីរបៀបក្នុងការទៅមើលគោលការណ៍ដែលយើងអាចរកចំនួនកាក់បានច្រើនហើយចំនួនកាក់នេះយើងអាចដូរទៅជាលុយបានហើយបងប្អូនគួរតែសិក្សាស្វែងយល់នៅត្រង់កន្លែងនេះដើម្បីឲ្យយល់ពីរបៀបក្នុងការរកលុយនៅក្នុងកម្មវិធីថ្នោតនេះបាទអញ្ចឹងខ្ញុំសូមចូលនិយាយណាខ្ញុំសូមមកចាក់ចេញពីកម្មវិធីថ្នោតហ្នឹងហើយកម្មវិធីថ្នោតនេះគឺបងប្អូនអាចចូលទៅក្នុង Play Store ណាបាទបងប្អូនចូលទៅក្នុង Play Store ទៅហើយបងប្អូនអាចរកនៅក្នុង Play Store ហ្នឹងដោយវាពាក្យថាថ្នោតបាទបងប្អូនវាពាក្យថាថ្នោតបាទគឺ T N O A T បាទថ្នោតខ្មែរនេះបងប្អូនចុចលើថ្នោតខ្មែរហ្នឹងមកបាទបងប្អូននឹងឃើញហើយបាទនេះគឺជាកម្មវិធីថ្នោតខ្មែររបស់យើងណាបាទបងប្អូនយករូបមួយហ្នឹងណាអញ្ចឹងបងប្អូនចុចនៅលើហ្នឹងទៅគឺបងប្អូនធ្វើការដំឡើងទៅហើយបងប្អូនធ្វើការចុះឈ្មោះបាទជាមួយនឹងលេខទូរស័ព្ទដៃរបស់បងប្អូនអីចឹងទៅបាទអូខេអញ្ចឹងឥឡូវគឺខ្ញុំនឹងចូលទៅកាន់កម្មវិធីថ្នោតបាទខ្ញុំចូលទៅកាន់កម្មវិធីថ្នោតបាទហើយខ្ញុំនឹងបង្ហាញបងប្អូនពីកន្លែងដែលយើងត្រូវរកចំនួនកាក់ក្នុងមួយថ្ងៃបងប្អូនត្រូវធ្វើអីខ្លះអញ្ចឹងបងប្អូននេះចូលត្រង់កន្លែងរបស់ខ្ញុំបាទត្រង់កន្លែងរបស់ខ្ញុំសម្រាប់បងប្អូនដែលមិនទាន់ធ្លាប់ចុះឈ្មោះរកលុយជាមួយនឹងកម្មវិធីថ្នោតហ្នឹងគឺវានឹងឲ្យបងប្អូនធ្វើការចុះឈ្មោះជាមុនសិនបាទវានឹងឲ្យបងប្អូនធ្វើការចុះឈ្មោះជាមុនសិនអញ្ចឹងបងប្អូនអាចធ្វើការចុះឈ្មោះដោយប្រើប្រាស់លេខទូរស័ព្ទដៃរបស់បងប្អូនណាដើម្បីធ្វើការចុះឈ្មោះអញ្ចឹងគឺវាមិនទាន់ចេញផ្ទាំងបែបហ្នឹងទេបាទគឺវានឹងឲ្យបងប្អូនធ្វើការចុះឈ្មោះហើយចំពោះលេខកូដណែនាំបាទបងប្អូនក៏អាចយកលេខកូដរបស់ខ្ញុំយកទៅដាក់ទៅដើម្បីអាចរកលុយបានជាមួយនឹងកម្មវិធីថ្នោតហ្នឹងបានហើយមួយទៀតគឺបងប្អូនទទួលបានចំនួនកាក់ free ផងដែរបាទអូខេឥឡូវអញ្ចេះខ្ញុំបង្ហាញបងប្អូនបាទបងប្អូនចុចត្រង់កន្លែងរបស់ខ្ញុំហើយបងប្អូននឹងឃើញទម្រង់បែបហ្នឹងហើយបាទហើយបងប្អូនមើលត្រង់កន្លែងពាក្យថាទទួលកាក់ណាបាទទទួលកាក់សម្រាប់បងប្អូនដែលថ្មីគឺនៅលើតារាងបេសកកម្មបងប្អូននឹងឃើញគេដាក់ថាបញ្ចូលលេខកូដអ្នកណែនាំបាទអញ្ចឹងលេខកូដអ្នកណែនាំនេះបងប្អូនយកលេខកូដដែលនៅលើវីដេអូហ្នឹងយកមកបំពេញបាទគឺបងប្អូននឹងទទួលបានចំនួនកាក់បន្ថែមទៀតហើយត្រង់កន្លែងនេះទទួលកាក់បាទបងប្អូនចុចនៅត្រង់ហ្នឹងបាទអញ្ចឹងការទទួលកាក់នេះគឺទី1បាទផ្នែកផ្ទាំងខាងលើនេះគឺរាល់ពេលដែលបងប្អូនចូលលេងជារៀងរាល់ថ្ងៃបាទគឺបងប្អូនទទួលបាននៅចំនួនកាក់ free បាទទទួលបាននៅចំនួនកាក់ free អញ្ចឹងនេះបងប្អូនចុចពាក្យថា check in មកបាទ check in មកគឺបងប្អូននឹងទទួលបានចំនួនកាក់ free ហើយអញ្ចឹងគឺខ្ញុំបាន60កាក់បាទបន្ថែមទៀតអញ្ចឹងខ្ញុំចុចខ្វែងបាទហើយបន្តមកទៀតបាទខាងក្រោមនេះគឺជាតារាងដែលបង្ហាញបងប្អូនពីការរកលុយជាមួយនឹងកម្មវិធីថ្នោតនេះអញ្ចឹងខាងលើគេបាទគឺពាក់ព័ន្ធទៅនឹងការអញ្ជើញមិត្តភ័ក្តិ
bà cả anh chơi một phe ní bờ sân chỉ bông ôn bờ cài không cá này nom ở kia chơi độc lôi cho mùi cam vị thi nào ní bà không mà nét bông ôn được tua ban bay pon pram rồi cả bà bay pon pram rồi cả chấn bia smile nâng tắc bạ bà cứ 35 sen bà 35 sen không mà nè chứng cứ ban trai mình tên bà ban trai mình tên chứng ở đám bay ở nay nó bông ôn chật lươn nâng máu bà bông ôn chật máu hay bông ôn chật bia tha tơ bồng pính nè bà bông ôn chật bia tơ bồng pính đấy bà thấy nè bông ôn nè nâng khơi lấy cột bỏ bông ôn này bà lấy cột bỏ bông ôn đấy nè giống bông ôn chật copy đấy bông ôn giờ lấy cột nâng từ nay nó một phe dân từ bà ok chứng ở bắt top một tiết bàต่อมาติดคือในตรังกะไลอ่านปอดเมียนbàตรังกะไลอ่านปอดเมียนนี้คือจีกะไลได้บงปอนรกจำนวนกะบานพองได้ให้ขนมมวยปอดเมียนบงปอนตัวบาน30กะไอ้นอกบ่าจังบงปอนbàจังบงปอนจุดเปียทัตเตอร์บุ๋มปิงเด้อบ่าบงปอนจุดเปียทัตเตอร์บุ๋มปิงbàจังนี่คือจีปอดเมียนบ่าคิมจุดเปียตามฐานป่านนี้คือเชี่ยปอดเมียนบ่ปอดเมียนในขนมกรรมวิธีทนาวจึงคือเมียนชายเมียนเต้ในขนมหนึ่งจึงการกลุยจมูกในกรรมวิธีทนาวนี้บงปอนเจ็ดเลือปอดเมียนนั่งเมาเป้แต่บงปอนเจ็ดเต้คือจำนวนกะวินังโลดใหญ่เนี่ยคือบงปอนเนี่ยจะเคยเนี่ยบ่จังบงปอนก่อนโอ้บ่จังไปทำได้โอ้ยังเต้เอาวิเมียนจอลนาลางเลือจอกระหำยังนะเนี่ยจังอันนี้คือวิจัยแต่เวลบ่เวลดอเปวิเวลบ่มาจมคือบงปอนหนึ่งตัวบานกะแต่มาดองบ่เลยจมือนะบงปอนจมือนะโอเคบ้านนี้คือโลได้บ้านปอดเมียนแต่บงคือยังบ้าน60กะไอ้ต่อมาบงปอนอาจมือปอดเมียนทางกราวนึงต่อแต่เตียตื้อบ่าบงปอนจุดเมาส์บ่าจากนี้เดี๋ยวซาแต่ปอดเมียนนี่ยังทลบบ้านอ่านคือวิออดไลน์เมาเลยบ่าจังบงปอนถอยกระหอยไอ้ยังโดแต่มือปอดเมียนเซ็งเตียได้ปอดเมียนแต่บงปอนโดบงปอนแต่มือได้ถ้าตาวิโลดรูปดอลลาร์ดีออดจังนั้นนะรูปบ่าวิโลดจังออดchứng bông pôn mưaยังtới mà chừng an po đầm miến bà chừng an po đầm miếnยังtới ô lần lừa cho cromยังtới bà chứng cư dương mình trầm tập banตัวpo đầm miến thay tí hay dương ban tiền ở chủng nuôn cả tọt một vinh phong đài bà chứng cư nhom ở ban chủng nuôn cả và to tiệt chứng ở bông pôn vừa lùm nó bẹp nâng tới bà chứng không mùi ngày bà không mùi ngày cứ bông pôn ai chờ an po đầm miến ý ban rồi hộ đào tới mà pay pram po đầm miến bà dương quân chi chủng nuôn tắc bạ thứ cứ dương ban pi sen tới 8 sen phong đài bà nâng cả pon tận nâng cả an po đầm miến đó nè bà ok chứng nhom chất rồi bọc nhom và to tiết bà hay nhom chất biết thaตัวcả đỏ đá bà hay chứng bà ní nơi sau mà pay bay po đầm miến tiết bàn tay nhom ọt an tế bà nhom còn đây hai bông ôn trú hai trong cái lãnh an po an ắt bọt chu nằm nâng ba cái lãnh an ắt bọt chu nằm nâng nước bông ôn roi pe đã bông ôn tả lại cam vị thi thao cho mùng với cam vị thi thao nè cứ nè bông ôn đừng khơi nhé bà nơi lơ nước nè bà khang lơ nè anh nó cứ chia ắt bọt chu nằm nâng này chứng bông ôn chất nơi lơ nâng máu bà chất nơi lơ ắt bọt để cái bàn nhà màu tam dạng notification nữa bà bà chẳng cứ chùm luôn ní đời xa đại bò làm biến ní nhóm an rồi thái được bình chẳng việc toàn bàn cả đây bà khen chẳng ở to mà tiết bà ní cứ nhóm bàn mà nhé bà toàn khai nhóm chạy mờ mà nhé bàn ai to mà tiết ca trai chùm lệ chẳng bông ôn ai xe bà bông ôn trật tới bà bông ôn trật biệt thà tơ bông pin đấy bà chẳng bông ôn ai xe bò làm biến được không ở cam vị thi thao nứng bà u to thành trẻ á là nhóm hai bông ônอุทธรธานี่คือเชียปอดเมียนจังบงโปนเนี่ยใจจุดตรังกะไหลเนี่ยใจรำเลยเดียบงโปนใจรำเลยตรังกะไหลนั้นบงโปนไอพญาโจติการ messenger หรือก็เทเลกราฟหรือก็เองจังเต๋อบาบงโปนไอแต่ทุกการพญาติการบัดแผลอย่างนั้นนะบ่าบงโปนจุดเสียมาบ่ายังจุดเสียปอดเมียนนั้นใครยังบงโปนไอเสียโจติขนม Facebook messenger ไอ้บ้านต่างอ๋ออย่างนั้นนะอุทธรแล้วยังพญาโจติขนม messenger จ่อบ่ายังพญาติการบัดแผลบอกยังไม่ยังเต๋อบ่าเลิกยมรอมือสันเลิกยมพญาเตอรูปมวยนิจ๊อกบ่ายมพญาเตอเตียดบ่ายมพญาเตอเตียดอย่างนั้นนะบ่าใบบุญเนี่ยยังเตอบาดจังในเพื่อได้เกโจอันปอดเมียนได้ยืมบันพญาเตอนั่นคือบงโปนหนึ่งตัวบานในจำนวนกะพองได้ไอ้คลองบัดไงนี่คือบงโปนอาจพญาบานเราดอตปรามปอดเมียนโดยมวยปอดเมียนบงโปนตัวบานเจียจำนวนกะบ่าจัง30 กะนะขนมมวยปอดเมียนบ่าโ
អូខេអញ្ចឹងឥឡូវគឺខ្ញុំបង្ហាញបងប្អូនប៉ុណ្ណឹងចុះពាក់ព័ន្ធទៅត្រង់កន្លែងណែពាក់ព័ន្ធទៅនឹងការរកលុយប្រចាំថ្ងៃបាទបេសកកម្មប្រចាំថ្ងៃរបស់កម្មវិធីថ្នោតឥឡូវខ្ញុំសូមបង្ហាញបងប្អូនពីចំនួនការដូរចំនួនកាក់ទៅជាលុយវិញអញ្ចឹងបងប្អូននឹងឃើញត្រង់កន្លែងនេះណាបាទត្រង់កន្លែងនេះកាក់មាសបងប្អូននឹងឃើញបាទនេះគឺជាចំនួនកាក់របស់ខ្ញុំគឺមាន24192កាក់ហើយ10000កាក់បាទគឺយើងអាចដូរជាទឹកប្រាក់បាទគឺស្មើនឹង$1អញ្ចឹងបងប្អូននេះចុចត្រង់កន្លែងបដូរលុយរាយបងប្អូនចុចត្រង់កន្លែងបដូរលុយរាយមកបាទបងប្អូនគឺអាចនឹងឃើញហើយបាទនេះគឺជាចំនួនកាក់របស់យើងគឺមានបាទ20000កាក់ជាងហើយនេះគេប្រាប់ថា10000កាក់យើងអាចដូរទឹកប្រាក់បាទគឺស្មើនឹង$1អញ្ចឹងគឺខ្ញុំមាន20000កាក់ជាងអញ្ចឹងខ្ញុំអាចនេះចុចត្រង់កន្លែងលេខ$2បាទគឺខ្ញុំអាចដូរទៅជាលុយបានអញ្ចឹងខ្ញុំចុចត្រង់កន្លែងនេះណាបដូរឥឡូវនេះចុចត្រង់កន្លែងហ្នឹងទៅបាទឃើញទេបាទគឺចំនួនកាក់របស់ខ្ញុំគឺដូរទៅជាលុយតែម្ដងហើយនេះគឺចំនួនទឹកប្រាក់របស់ខ្ញុំគឺឡើងបាន$15.43សេនបាទបាទអញ្ចឹងរបៀបដូរកាក់ទៅជាលុយគឺមានលក្ខណៈងាយស្រួលទេបាទគឺមិនមានភាពលំបាកទេហើយឥឡូវបើសិនជាបងប្អូនចង់ដកលុយវិញនេះត្រង់កន្លែងលុយរាយបងប្អូននឹងឃើញចំនួនទឹកប្រាក់ហើយគឺ$15អញ្ចឹងបងប្អូននេះចុចត្រង់ថាបដូរយកលុយបាទបងប្អូនចុចនៅត្រង់ហ្នឹងបាទអញ្ចឹងនៅត្រង់កន្លែងនេះត្រង់កន្លែងបដូរយកលុយនេះគឺបងប្អូនមានឃើញបាទមាន$8 $10 15 20 30ហើយនិង$50អញ្ចឹងដោយសារតែទឹកប្រាក់របស់ខ្ញុំគឺមាន$15អញ្ចឹងខ្ញុំចង់ដកបាទចំនួន$15តែម្ដងបាទបន្ទាប់មកគឺខ្ញុំចុចពាក្យថាដកលុយឥឡូវនេះបាទដកលុយឥឡូវនេះខ្ញុំចុចត្រង់កន្លែងនេះបាទអញ្ចឹងបន្ទាប់មកគឺខ្ញុំសូមវាបញ្ចូលលេខសម្ងាត់6ខ្ទង់របស់ខ្ញុំបាទអញ្ចឹងបន្ទាប់មកទៀតបាទក្រោយពីវាលេខសម្ងាត់ហើយបងប្អូនត្រូវចុចពាក្យថាយល់ព្រមបាទយល់ព្រមបាទចុចត្រង់នឹងមកបាទអញ្ចឹងគឺចំនួនទឹកប្រាក់របស់យើងត្រូវបានកាត់ហើយគឺនៅសល់ត្រឹមតែ43សេនតែប៉ុណ្ណោះបាទអញ្ចឹងយើងរងចាំបាទយើងរងចាំប្រហែលជាមួយថ្ងៃ2ថ្ងៃឬក៏3ថ្ងៃហ្នឹងលុយហ្នឹងគឺនឹងធ្លាក់ចូលទៅកាន់កុងធនាគាររបស់យើងហើយការដកប្រាក់នេះយើងបងប្អូនអាចដកតាមរយៈវិញបាទ ABA បាទ MPay ជាដើមបាទអញ្ចឹងខ្ញុំមានតែប៉ុណ្្នឹងទេសម្រាប់បង្ហាញបងប្អូនបាទទី1គឺចំនួនទឹកប្រាក់ដែលខ្ញុំបានដកជាមួយនឹងកម្មវិធីថ្នោតនេះបាទបើសរុបទៅគឺ$118បាទ$118.53សេនបាទនេះគឺជាចំនួនទឹកប្រាក់ដែលខ្ញុំបានដកសរុបបាទពីកម្មវិធីថ្នោតអញ្ចឹងបងប្អូនក៏អាចរកបានដូចខ្ញុំយ៉ាងដែរបាទអញ្ចឹងខ្ញុំសូមបញ្ចប់វីដេអូត្រឹមតែប៉ុណ្នេះយើងនឹងជួបគ្នានៅវីដេអូក្រោយបន្តទៀតបាទបាយបាយ